រយៈពេលមួយសប្តាហ៍ដើមខែសីហាកម្ពុជាទទួលភ្ញៀវទេសចរបរទេសប្រមាណ 60,000 នាក់ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកកាន់តែរីករាយកាន់តែរស់រវើក